ស្វាគមន៍ប្រិយមិត្តទស្សនិកជនសេកជនមកកាន់នីតិព័ត៌មានសិល្បៈរបស់ទូរទស្សន៍ Fresh News ព័ត៌មាននៅពេលនេះគឺយើងលើកយកពាក់ព័ន្ធទៅនឹងតារាចម្រៀងនិងជាតារាសម្ដែងប្រុសលោករុំភិរាតាមរយៈចូលរួមជាតារាកិត្តិយសនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាលោកបានធ្វើការស្នើសុំទៅដល់បណ្ដាផលិតករនានាឲ្យជួយកាត់បន្ថយការជ្រើសរើសតួសម្ដែងតាមខ្សែដែលគ្មានសមត្ថភាពមកសម្ដែងភាពយន្តតាមរយៈចូលរួមជាតារាកិត្តិយសនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាកាលពីសប្តាហ៍មុនតារាចម្រៀងនិងជាតារាសម្ដែងប្រុសលោករុំភិរាបានធ្វើការបកស្រាយនៅបញ្ហាផ្ទាល់ខ្លួនជាច្រើននិងមូលហេតុនានាដែលតម្រូវឲ្យលោកចូលប្រឡូកនៅក្នុងវិស័យសិល្បៈដូចបច្ចុប្បន្ននេះយ៉ាងណាមិញក្នុងចំណោមបញ្ហានោះលោកបានធ្វើការកត់សម្គាល់ថារាល់ការងារក្នុងសិល្បៈតែងតែមានបពុនិងមានខ្សែគឺមិនអត់ទេតែបើយកតួតាមខ្សែនឹងមានសមត្ថភាពមកសម្ដែងលោកគ្រប់គ្រងព្រោះធ្វើឲ្យសិល្បៈរីកចម្រើនផ្ទុយទៅវិញប្រសិនបើយកតួសម្ដែងតាមខ្សែនឹងគ្មានសមត្ថភាពនឹងជាកត្តាមួយធ្វើឲ្យសិល្បៈមិនរីកចម្រើនទៅមុខនោះទេជាការកត់សម្គាល់តារាប្រុសទម្រង់មុខសុភាពរៀបសារលោករុំភិរាបានធ្វើការបកស្រាយថាការដែលលោកចូលប្រឡូកនៅក្នុងវិស័យសិល្បៈគឺគ្មានគម្រោងទេព្រោះតែពីដើមឡើយលោកឡើងមកភ្នំពេញដើម្បីបន្តការសិក្សានៅមហាវិទ្យាល័យតែដោយសារតែមានឱកាសចូលសម្ដែងមានផលិតករផ្ដល់ឱកាសឲ្យក៏ចេះតែសម្ដែងបន្តតែយ៉ាងណារយៈពេល1ឆ្នាំដំបូងលោកសម្ដែងត្រឹមតែជាតួបន្ទាប់បន្សំតែប៉ុណ្ណោះភ្ជាប់ជាមួយគ្នានេះលោកបន្តថារហូតមកទល់នឹងបច្ចុប្បន្នគឺការងារសិល្បៈមមាញឹកគួរសមនិងមានឱកាសចូលសម្ដែងនៅក្នុងរឿងភាគមួយដែលមានចំណងជើងថាដែនដីស្នេហ៍អាចកំបាំងដែលកំពុងបញ្ចាំងនៅតាមកញ្ចក់ស្ថានីយ៍ទូរទស្សន៍សប្តាហ៍ថ្ងៃដោយបានតំណែងជាតួសំខាន់ម្នាក់ដែរតាមរយៈចូលរួមជាតារាកិត្តិយសនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាប្រៀបបានទៅនឹងឱកាសមួយជួយឲ្យលោករុំភិរាបង្ហាញពីជីវិតសិល្បៈដល់ទស្សនិកជនឲ្យបានជ្រាបកាន់តែច្បាស់ជាពិសេសនោះក៏ជាឱកាសមួយជួយឲ្យលោកបញ្ចេញនៅមតិនានានិងសារមួយចំនួនដល់បណ្ដាផលិតករផងដែរលោកសង្កត់ធ្ងន់ថាដោយបច្ចុប្បន្នធ្វើការកាត់សម្គាល់ឃើញថារឿងរ៉ាវចូលសិល្បៈបានសម្ដែងជាតួធំធំតាមខ្សែកំពង់ជាប្រធានបទក្តៅកគុកនោះលោកបានស្នើឲ្យបណ្ដាផលិតករសូមជ្រើសរើសតួសម្ដែងដែលមានសមត្ថភាពនិងទេពកោសល្យទៅសម្ដែងបើទោះបីជាតាមខ្សែក្តីជាពិសេសនោះសូមផ្ដល់ឱកាសឲ្យតារាថ្មីថ្មីដែលមានសមត្ថភាពតែបើយកតាមខ្សែហើយគ្មានសមត្ថភាពគឺសូមឲ្យជួយកាត់បន្ថយព្រោះសង្កេតឃើញថាបច្ចុប្បន្នគឺមានបែបនេះនៅក្នុងសិល្បៈគួរជម្រាបផងដែរថាលោករុំភិរាគឺជាកូនប្រុសទី2ក្នុងគ្រួសារដែលមានបងប្អូន4នាក់បច្ចុប្បន្នគឺជាតារាចម្រៀងនិងតារាសម្ដែងមួយរូបដែលទទួលបានការគាំទ្រគួរសមពីទស្សនិកជនក្រៅពីការងារសិល្បៈតារាប្រុសរូបនេះក៏កំពុងបំពេញកិច្ចការងារជាជំនួយការមេធាវីផងដែរ